5กิโลกรัมทลบประกวดจำนวน113ดองชนะ80ดองชนะ27ดอง1สมา6ดองก็ทลบโดดได้คู่ประกวดរបស់ខ្លួនឲ្យសន្លប់จำนวน18ดองគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ពុទ្ធសេរីវង្សកីឡាពូសែនជ័យគ្រូបង្ហាត់គឺលោកណនរិទ្ធលោកលោកស្រីនីកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុណខ្មែរមឺនសុកហើយប្រកបរបស់គេបង្គុលខៀវស្លៀកខោពណ៌ខៀវឈ្នោតសទម្ងន់65គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន101ដងឈ្នះ72ដងចាញ់26ដងនិងស្មើ3ដងក៏ធ្លាប់ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន20ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់តសេឡាឆៃគ្រូបង្ហាត់គឺលោកអវៈតសេឡាឆៃលោកលោកស្រីនិងកញ្ញាសូមណែនាំឲ្យស្គាល់ផងដែរកំពូលអ្នកប្រដាល់គុណថៃគ្រឿងក្រៃតសេឡាឆៃថាខុសលក្ខន្តិកៈដោយអចេតនាបាទប៉ះជាមួយនឹងផ្លាយណយប៉ះប្រដាប់ការពារធ្វើឲ្យគេចៅក្រមបាទគណៈកម្មការសម្រេចចិត្តមិនប្រកាសលទ្ធផលតែម្ដងឥឡូវគឺគាត់មកប៉ះជាមួយនឹងគ្រឿងក្រៃគ្រឿងក្រៃក្លបីតាស្បែកស្វិតស្វិតមែនទៅគាត់ចាស្វិតមែនបៃមិនចេះឈឺចូលកែងខ្លួនខ្លួនយ៉ាងណាក៏ដោយតែយ៉ាងណាចាំមើលកំពុញពីប្រកួតចុងក្រោយប៉ះគ្រឿងក្រៃគឺជាក្រៅមួយតិចតិចមិនជាល្អណាស់បាទបាជើងឆ្វេងរបស់សុកហូចវាយតាថាពីរៀងក្រៃរៀងក្រៃពីចាស់គេវាយទឹក3បាទទឹក3ទឹក4នេះបកបាទចាក់មួយរបស់សុកហូចវាយត្រាលនៅស្ទង់ស្ទាបឡើយទោះបីជាធ្លាប់ប៉ះគ្នាក៏ត្រូវការទេវនីដើម្បីស្ទង់ស្ទាបថាកម្លាំងហ្នឹងខ្លាំងដូចពុនអត់បច្ចេកទេសហ្នឹងមានការផ្លាស់ប្ដូរអត់ហើយត្រង់ណាទាត់ឡាំចាប់ជើងបានទាត់ឡាំដងដាក់មួយដិនពីសកខូចនៅទឹកវាយហ្នឹងក៏វាយនឹងបញ្ចោលបន្តបញ្ចេញ 100% ទេបាទនៅបញ្ចេញ 20-30 បន្លាយទេពូជើងឆ្វេងរបស់សកខូចដាក់ឆ្វេងរបស់ខាងក្រៃអត់ឆ្វេងតិចស្ទាត់ស្ដាំវាយស្ដាំព្រឹងផ្លាឆាក់ឆ្វេងមួយទៀតក៏មិនត្រូវវាយស្ដាំស្ទាត់ជើងស្ដាំស្ទាត់ឆ្វេងដងនេះបាច់គ្រៀងក្រៃតាមចេញមកឈុតចាប់ជើងក្រោមមួយពីគ្រៀងក្រៃគ្រៀងក្រៃស្ទាត់ឲ្យសុកហុចបាក់ខូចជើងម្ដងអាចោវាយស្ដាំបោះជ្រុងទៅស្ទាត់ឆ្វេងសងបាច់ឆ្វេងថែមមួយទៀតមកយ៉ាចៅមកតាចូលប៉ណ្ណឹងមានហើយចូលទៀតគាត់មកជើងឆ្វេងរបស់សុកហូចបាយ3ស្ទាត់3ហត់ស្ទាត់3សងបាយ3ស្ទាត់ឆ្វេងរបស់សុកហូចហើយកែងមួយខាងក្រោមតែកែងនេះកែងជើងឈុតដូចគ្នាសុកហុចក៏អាចចេញដែរថាជើងគាត់ទៅដៃគាត់ក៏ទៅដែរចឹងអ្នកឆ្លប់ប៉ះសុកហុចគឺតែចាប់ជើងសុកហុចអីកែងសុកហុចបោះទៅហើយបើប្រយ័ត្នទេអាចចូលមកគាត់ដែរឈុតវិញរបស់សុកហុចវិញចូលវិញរបស់ជើងក្រៃចាប់ទឹកទី1មកមានទឹកជាចុងក្រោយវឿនតខុចបង្គោលក្រហមគុណខ្មែរគ្រៀងក្រៃមកជើងឆ្វេងរបស់សុកខុចគ្រៀងក្រៃជាវាយនឹងទៅកឆោលទេតែវិញគាត់តាមបាច់កែងថែមនេះក្បាច់ច
បោះសោះហូចចូលមកឆាវមកឆាវរៀងខ្លួនសិនលោកធ្វេងបាត់ទៅហុចត្រាត់តាមចាប់ជើងបាន8ឆ្នាំក៏ហុចថាទៀតអត់អីទេប៉ណ្ណឹងតែឆ្នាំ8ឆ្នាំទាត់ឆ្វេងកែឆ្វេងរបស់សកហូចគ្រឿងក្រៃក៏នៅនឹងត្រឹងបារឹងមែនរកតាមកណ្ណាក៏មិនទាន់ដឹងដែរទាត់តាម8ឆ្នាំទាត់ឆ្វេងវាយហើយក៏ឈរមើលគ្នាតិចតិចអីឥឡូវទៅនេះរឿងធ្ងន់ជាងមុនណាមើលគ្នាអញ្ចឹងគាត់តាមចូលទៅកឆោលទេអត់អីទេតែគាត់ចូលពូមួយយើងក្រៃដែរអីទេបាច់ចឹងចឹងអីខ្ញុំដឹងអស់ហើយគាត់ឆ្វេងបៃឆ្វេងថាមឆ្វេងជើងឆ្វេងមួយលូកជើងមួយជាប់ឆ្វេងឆ្វេងសក់ខូចលូកតិចតិចជាប់ឆ្វេងខាងក្រោមរបស់គ្រៀងក្រៃជាប់ជើងឆ្វេងតទៅវិញពីមើលសក់ខូចដល់ចូលជាប់ឆ្វេងរបស់គ្រៀងក្រៃជាប់ស្ដាំបៃស្ដាំថែមស្ដាំមួយទៀតអាចុងក្រោយនេះចូលពេជ្រគ្រៀងក្រៃនៅតែរឹងអាចតែផ្លាក់ស្មាដល់ចូលធ្វើមិនដឹងជើងស្ដាំមួយរបស់គ្រៀងក្រៃទាត់ស្ដាំបាទជឿតែទាត់ឆ្វេងអាទាត់ស្ដាំត្រូវហើយចេញបានច្រើនដូចគ្នាដល់ទី2ទាត់ស្ដាំទាត់ស្ដាំសងវេតិចតិចទាត់ចូលកតាំងកខាងលើតែគ្រៀងក្រៃទាត់ខាងក្រោមចាប់ទី3សម្រាប់ដាក់ទាំង2ជួបគ្នា3លើកន្លងមកសុខហូចចាញ់ម្ដងគ្រៀងក្រៃចាញ់2ដងដាក់ទប់ឆ្វេងរបស់គ្រៀងក្រៃឆ្វេងទាត់ឆ្វេងរបស់គ្រៀងក្រៃសុខហូចថាទាត់ខាងលើតិចមកមកជើងឆ្វេងទប់ឆ្វេងចំហបន្តិចវិញកែងបោះទៅទាត់តាមថែមទៀតអត់ដាល់ទៀតអីបាទគ្រៀងក្រៃនេះដៃខ្លីខ្លីតែគេចលឿនគាត់ដែរគាត់ឆ្វេងរបស់តខូចចូលទៅទាត់ស្ដាំគេចអាចុងក្រៃនេះមែនគេចទេរត់មកបាទគ្រៀងក្រៃគ្រឿងក្រៃតែលេងតើច្រើនធ្លាប់ជួបមើលតខូចនឹងដឹងក្បាច់វាយបោះចូលមកមួយមួយទឹកបីគ្រឿងក្រៃចាប់ដើមវាយហើយទឹកបីទឹកពួនអីហ្នឹងគាត់ធ្វើមកតខូចបាត់តាមគាត់តាមសងវាយកែងបាត់មួយលោកឆ្វេងឆ្វេងទាត់ឆ្វេងរបស់សងហូចឆ្វេងស្នាមឆ្វេងស្នាមសងបោះឆ្កងមួយលឹបកងមួយទៀតរបស់សងហូចចង្គង់ថាមរឿងស្រាលទេចុងក្រោយចូលចង្គង់ខាងស្នាមដូចគ្នាតិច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 ដូចជារត់ញែកឆ្វេងគាត់ឆ្វេងទៅក៏មកដល់ឆ្វេងចូលពោះទឹកពីគ្រៀងក្រៃឆ្វេងទាត់ស្ដាំទាត់ស្ដាំសងឆ្វេងស្ដាំរបស់គ្រៀងក្រៃស្ដាំរបស់សុកហុចវិញដាក់ទៅបាត់ឆ្វេងចាប់ជើងបាត់ទាត់ឆ្វេងទាត់ឆ្វេងសងតើមួយមួយឆ្វេងផាត់ទាត់តាមផាត់កែងតែមកក៏ដល់
ដល់ឆ្វេងពីខាងក្រោយរបស់គ្រៀងក្រៃឆ្វេងរបស់សុកហូចតាមវៃស្ដាំគាត់ឆ្វេងសងគាត់ស្ដាំមកវៃស្ដាំពីដៃគាត់ស្ដាំសងឆ្វេងស្ដាំដូចគ្នាអាយ៉ាមកប្រៅមកនេះគ្រៀងក្រៃនៅតែឈរនៅកន្លែងនឹងចូលកលតិចៗចាប់ទឹកទី3ជួនជាងក្រៃគឺគេភេចាំងច្បាយទឹកពួននេះវិញទស្សនាមលោកឆ្វេងរបស់គ្រៀងក្រៃវិញរបស់សុកហុចទាត់ខាងក្រោមទស្សនាមសងចាក់ទុបឲ្យឆ្វេងតិចសិនកែងបត់មួយផត់ក្រៃនៅតាចូលខាវឆ្វេងទៅលើសុកហុចឆ្វេងសងរបស់សុកហុចគាត់ស្ដាំរបស់សុកហុចបុកកែងឆ្វេងរបស់គ្រៀងក្រៃតែមកជង្គង់ទៀតទាញទៅផ្ដួលភីងតែម្ដងជារិទ្ធប្រាប់ថាហាមវៃហាមបែងជើងខាងក្រោមមកកាច់ផ្ដួលតាមបច្ចេកទេសអីទេសុកហុចគាត់ជើងក្រោមទៀតលោកញ៉ាំងតាមអាចពុះមានម្ដងទៀតអត់អីទេវិញពីសុកហុចគាត់ឆ្វេងរបស់សុកហុចទៀតវាកាយនឹងកណ្ដាលចូលគាត់ខាងក្រោមរឿងស្លាលទេគាត់ឆ្វេងបៃស្ដាំរបស់សុកហុចបានហើយកណ្ដាលទៅមិនដឹងគ្រឿងក្រៃកណ្ដាលចូលទៀតវាយពួរទៅខាងក្រោមឆ្វេងមួយផាត់ដើរចូលទៅមិនដឹងវាយយ៉ាងណាក៏ស្គាល់គ្រឿងក្រៃនៅញឹមបាទវាយពងទឹកចង្គង់ពីចង្គង់ទៅលើពួរទឹកមើលសុខហុចវាយបបល់ចាក់ចង្គង់ស្ដាំចង្គង់ឆ្វេងចង្គង់ស្ដាំចង្គង់ឆ្វេងសងចង្គង់របស់សុខហុចរុញឆ្លាតតិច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 អើអីទេបែរតិចសិនទៀងទៀងទៀងព្រួសុកហូចកំឡាំងនៅតែមានអ្នកទុកឆ្វេងនេះមើលសុកហូចឆ្វេងដាក់ទៅពីនេះរឿងវាយអត់ទៅចេញអស់យ៉ាងម៉េចមិនដឹងទេតែថាវាយទៅមួយមួយចាក់គងទៅចង្គងមកអីមិនចេញទៅ80ទៅ 70% អត់ទៅចេញ 100% តែមកគួរសំខាន់ដូចជាវាកណ្ដាលឲ្យផុតអីគឺថាអស់កែងអីផឹងផឹងតែឥឡូវគឺគាត់បាយនៅលក្ខណៈទីរៀងខ្លួនគងតិចតិចបោះតាមបាយស្ដាំចាក់ឆ្វេងកែងមួយផុតចាក់អប់ទីដួលកណ្ដាលគ្រៀងក្រៃនៅតែមានចាប់ទឹកទី4គោជលក្រុងតែបានគម្រប់មានឱកាសឆ្លងរង្វាន់ច្រើនជាងគេរថយន្ត Mazda ម៉ូតូ Honda Dream លុយសតនិងគោជលមួយកំប៉ុងក្នុងឆ្នាំឡានវិកើជើទឹកទី5ជាទឹកដាច់ព្រាត់ទឹកទី2ដោយសារតែធ្លាប់ប៉ះគ្នាច្រើនអញ្ចឹងគឺថាវាយមិនសូវអត់សូវកាចបាទគឺអានឹងតាមខ្ញុំបានមើលព្រែងឯងអត់សូវកាចដូចប្រគួតសំខាន់សំខាន់ថាពាក់ដាច់ព្រាត់អីអញ្ចឹងបាទទាញមកពីគ្រៀងក្រៃគាត់ស្ដាំវាយស្ដាំឆ្វេងគាត់ឆ្វេងបោះចង្គង់មកចង្គង់សងចង្គង់ដូចគ្នាទល់ចង្គង់ទៅទៅទៀតពីគ្រៀងក្រៃគ្រៀងក្រៃចូលច្រើនសុខហិញនឹងដួលចូលអោបចាក់ចង្គង់ជើងបានអូយអត់អីទេគ្រៀងក្រៃនៅតែដើរចូលសុកហុញរត់ច្រឡោះតែបីកែងមួយទាត់ស្ដាំបីស្ដាំបីប្រយោលការស្ដាំពីគ្រៀងក្រៃហើយឆ្វេងទាត់ជើងក្រោមទួលបាទសុកហុញតែរឿង
tuần chẳng mạnh mà đăng thế mà ถ้าไปมวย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 เชียงไกลนั่นก็อย่างแต่เชียงไกลตุ่มหลบไปกี่ใบนั่งอย่างตัดตามไปเนี่ยมาเชิงตัดตามเนี่ยนั่นเป็นคนน่ะเวสตามไปไปปุ๊บปีนเบอร์สะพุยดูหลบยังได้ใบยืมต่อเทียด บอสตั้มไปสตั้มบอสกงซองเจียงตัวไปมาดองตะโคยตาออกกับบานบุญกับไปเกรียงไกรบัวพากับไปไอ้กับไปเกรียงไกรนั่งเจียงประตูบานบุญบอสตั้มบอสไกลเดินจับบานจะกงจะกงซองเกรียงไกรมาเกรียงไกรเจียงจะพอมือตะโคย ตัวสตั๊มไปสตั๊มเลิกปีมือตะคอยไปจากเกรียงไกรกันเจ้าอันเดียบด้วยบัดเวงไก่โบมวยช่วยท้ามวยเดียดอะไรเด้อเรื่องรอแมนมาเรื่องรอ ปูไก่รุ่งรวลปูไก่นะปูไก่เจอกดน้ำลูกน้ำเต๋อเอ้ยพอจะพอเรียนครวนแต่ปรามก็รีบจับบาดชอบตึกตีปรามทายปารองการประกวดปิ้งปรามเต๋อใจกรองแต่ปรามรู้บานอ้อยประตูชิเรชัยโดยไอ้กิชันใจจุ่มเนี่ย บันเทิงกีฬาโก้บงกุลคิวกรีนคลับ